វិទ្យុសំឡេងយុវជនសូមជូនព័ត៌មានថ្ងៃត្រង់ទី 2 ខែវិច្ឆិកាឆ្នាំ 2022 សំណេចតេជោនសែនអញ្ជើញបើកពិធីអបអរសាទរខួប 10 ឆ្នាំនៃការបង្កើតកិច្ចព្រមព្រៀងភាពជាដៃគូសេដ្ឋកិច្ចគ្រប់ជ្រុងជ្រោយតំបន់ ប្រធានាធិបតីអ៊ុក្រែនអគុណចំពោះសម្ដេចតេជោនសែនសម្រាប់ការគ្រប់គ្រងនៃអធិបតេយ្យភាពនិងបរណភាពទឹកដីអ៊ុក្រែនព្រមទាំងការគ្រប់គ្រងយូអិនអធិរាជសម្ដេចហ៊ុនម៉ាណែតថ្លែងថាក្រោមការដឹកនាំរបស់សម្ដេចតេជោនសែនគឺផ្ដោតលើការការពារឯករាជ្យអធិបតេយ្យនិងបរណភាពទឹកដីប្រធានាធិបតីចិនស្វាគមន៍សម្ព័ន្ធមិត្តវៀតណាមជាមួយពិធីស្វាគមន៍និងអំពាវនាវឲ្យជំនះលើការជ្រៀតជ្រែកពីខាងក្រៅបារាំងសន្យាជួយអ៊ុក្រែន
ខែវិច្ឆិកាឆ្នាំ2022សំណាក់កម្មហាសនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានអញ្ជើញជាអធិបតីប្រពៃធីអបអរសាទរខួប10ឆ្នាំនៃការបង្កើតកិច្ចព្រមព្រៀងភាពជាដៃគូសេដ្ឋកិច្ចគ្រប់ជ្រុងជ្រោយតំបន់ហៅកាត់ថាអាស៊ឹមដែលប្រពៃធ្វើឡើងនៅសន្តិការសូវីតែលភូគីត្រាដោយមានការអញ្ជើញចូលរួមពីតំណាងប្រទេសពាក់ព័ន្ធនៃកិច្ចព្រមព្រៀងព្រមទាំងអ្នកធ្វើទូតកិច្ចជាច្រើនរូ
និងលេខាធិការដ្ឋានអាស៊ានបានសហការគ្នារៀបចំវេទិកាជាន់ខ្ពស់ស្តីពីខួប10ឆ្នាំនៃកិច្ចព្រមព្រៀងអាស៊ានវេទិកានេះត្រូវបានរៀបចំឡើងដើម្បីរំលឹកឡើងវិញនៅដំណើរនៃអាស៊ាននិងការសម្ពោធសិលភៅទី2របស់វិជាស្ថានអរ៉ាស្តីពីកិច្ចព្រមព្រៀងអាស៊ានក្រៅមូលបត្រធម្មវ័ននៃតំបន់អាស៊ីបូព៌ានិងកិច្ចព្រមព្រៀងអាស៊ានក្នុងក្របខ័ណ្ឌសម្រាប់សមរណកម្មតំបន់ដែលវេទិកានេះប្រព្រឹត្តរយៈពេល2ថ្ងៃពីថ្ងៃទី2ដល់ថ្ងៃទី3ខែវិច្ឆិកាឆ្នាំ2022ក្រសួងពាណិជ្ជកម្មកម្ពុជាបានឲ្យដឹងថាវេទិកាជាន់ខ្ពស់ស្ដីពីគោល10ឆ្នាំនៃកិច្ចព្រមព្រៀងអាស៊ាននេះសម្ដេចតេជោហ៊ុនសែនបានផ្ដល់សុន្ទរកថាគន្លឹះនិងអនុសាសន៍ខ្ពង់ខ្ពស់សម្រាប់ការអនុវត្តកិច្ចព្រមព្រៀងអាស៊ានប្រកបដោយប្រសិទ្ធភាពខ្ពស់ព្រឹត្តិការណ៍ជាប្រវត្តិសាស្ត្រនេះញ៉ាំងឲ្យកិច្ចព្រមព្រៀងអាស៊ានកាន់តែមានសារៈសំខាន់ក្រោយចូលជាធរមានកាលពីដើមឆ្នាំ2022បន្ទាប់ពីកិច្ចចរចាយ៉ាងស្វិតស្វាញជិត10ឆ្នាំក្រុមគលការណែនាំកំណត់ដោយសេចក្តីថ្លែងការណ៍រួមស្តីពីការបើកការចរចាកិច្ចព្រមព្រៀងអាស៊ានអនុម័តតាំងពីឆ្នាំ2012នៅរាជធានីភ្នំពេញគូបញ្ជាក់ថាក្នុងវេទិកានេះដែរលោកសាស្ត្រាចារ្យហ៊ីឌីតូស៊ីនីឈីមូរ៉ាប្រធានវិទ្យាស្ថានស្រាវជ្រាវសេដ្ឋកិច្ចសម្រាប់អាស៊ាននិងអាស៊ីបូព៌ាប្រកុលជូនសម្ដេចតេជោនាយករដ្ឋមន្ត្រីនៅសុភៅចំនួន2ក្បាលរបស់វិទ្យាស្ថានអរ៉ាក្នុងនោះមានដូចជាទី1ធម្មវ័ននៃតំបន់អាស៊ីបូព៌ានិងកិច្ចព្រមព្រៀងអាស៊ានក្នុងក្របខ័ណ្ឌសម្រាប់សមរណកម្មតំបន់និងទី2ផែនការអភិវឌ្ឍតំបន់អាស៊ីគ្រប់ជ្រុងជ្រោយ3ចំណុចឆ្ពោះទៅកាន់សេដ្ឋកិច្ចដែលមានសមរណកម្មនវានុវត្តន៍បរិយាបន្ននិងនិរន្តរភាពវេទិកាជាន់ខ្ពស់ស្ដីពីខួប10ឆ្នាំនៃកិច្ចព្រមព្រៀងអាស៊ាននេះមានកិច្ចពិភាក្សាកម្រិតខ្ពស់1កិច្ចពិភាក្សាកម្រិតតួអង្គពាក់ព័ន្ធ1ព្រមទាំងកិច្ចពិភាក្សាបច្ចេកទេសមួយទៀតដែលបកស្រាយលម្អិតអំពីជំពូកសំខាន់ៗនៅក្រោមកិច្ចព្រមព្រៀងនេះរបាយការណ៍ក្រសួងពាណិជ្ជកម្មបានបង្ហាញថាការនាំចេញសរុបរបស់កម្ពុជាទៅកាន់ប្រទេសសមាជិកផ្សេងទៀតនៃកិច្ចព្រមព្រៀងភាពជាដៃគូសេដ្ឋកិច្ចគ្រប់ជ្រុងជ្រោយតំបន់អាស៊ានមានចំនួនសរុបជិត3300លានដុល្លារអាមេរិកនៅឆមាសទី1ឆ្នាំ2022កើនឡើង 10% ធៀបនឹងឆ្នាំមុនក្នុងនោះប្រទេសកម្ពុជាបាននាំចេញទំនិញច្រើនជាងគេទៅកាន់ប្រទេសវៀតណាមចិននិងជប៉ុនសូមបញ្ជាក់ដែរថាកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីអាស៊ានមានរួមមានប្រទេសអាស៊ីប៉ាស៊ីហ្វិកចំនួន15រួមជាមួយប្រទេសសមាជិកសមាគមប្រជាជាតិអាស៊ីអាគ្នេយ៍ហៅថាអាស៊ានចំនួន10ប្រទេសនិងដៃគូពាណិជ្ជកម្ម5ទៀតដូចជាចិនជប៉ុនកូរ៉េខាងត្បូងអូស្ត្រាលីនិងណូវែលសេឡង់ប្រធានាធិបតីអ៊ុយក្រែនអាដាមវ៉ូឡូឌីមៀសេលែនស្គីបានសម្ដែងការអរគុណចំពោះសំណាក់កមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងជាប្រធានអាស៊ានឆ្នាំ2022សម្រាប់ការគាំទ្រនៅអធិបតេយ្យភាពនិងបរណភាពទឹកដីអ៊ុយក្រែនព្រមទាំងការគាំទ្រនៅអង្គការសហប្រជាជាតិនេះបើយោងតាមគណនី Twitter របស់អាដាមប្រធានាធិបតីអ៊ុយក្រែនចេញផ្សាយនៅល្ងាចថ្ងៃទី1ខែវិច្ឆិកាឆ្នាំ2022បន្ទាប់ពីបានជួបសន្ទនាជាមួយសម្ដេចតេជោហ៊ុនសែនតាមប្រព័ន្ធទូរស័ព្ទអាដាមបានបន្ថែមថាប្រទេសអ៊ុយក្រែននឹងធានានូវសន្តិសុខស្បៀងសម្រាប់បណ្ដាប្រទេសតំបន់អាស៊ានឯកឧត្តមអធិស្នីឯកហ៊ុនម៉ាណែតអគ្គមេបញ្ជាការរងនៃកងយុទ្ធពលខេមរៈភូមិន្ទមេបញ្ជាការកងទ័ពជើងគោកបានមានប្រសាសន៍ថា
ប្រទេសកម្ពុជាជាប្រទេសឯករាជ្យមានអធិបតេយ្យប្រកាន់គោលជំហរច្បាស់លាស់និងជាសមាជិកពេញសិទ្ធិរបស់អង្គការសហប្រជាជាតិចូលលើស្មារតីនេះនឹងអនុលោមតាមរដ្ឋធម្មនុញ្ញដែលជាច្បាប់កម្ពុជារបស់ប្រទេសកងជាតិពលខេមរៈភូមិន្ទមានភារកិច្ចបម្រើជាតិសាសនាព្រះមហាក្សត្រនិងប្រជាប្រដ្ឋខ្មែរព្រមជាមួយនឹងការរក្សានៅកិច្ចសហប្រតិបត្តិការអន្តរជាតិជិតស្និទ្ធជាមួយគ្រប់បណ្ដាប្រទេសជាមិត្តដែលឈរលើផលប្រយោជន៍រួម ក្នុងថ្ងៃនេះក៏នយោបាយការពារជាតិរបស់រាជរដ្ឋាភិបាលក្រោមការដឹកនាំរបស់សម្ដេចនាយកនាយករដ្ឋមន្ត្រីគឺផ្ដោតលើការការពារឯករាជ្យអធិបតេយ្យនិងបរណភាពទឹកដីសម្រាប់គ្រប់ជំនាន់តទៅមុខទៀតការបញ្ជាក់នេះធ្វើឡើងក្នុងពិធីសម្ពោធដ៏ឲ្យប្រើប្រាស់អគារស្នាក់នៅពីរខ្នងនៅសមិទ្ធផលនានារបស់តំបន់ប្រតិបត្តិការសឹកក្រុងព្រះសីហនុនិងទីបញ្ជាការផ្នែកសឹកក្រុងកោះរុងខេត្តព្រះសីហនុកាលពីថ្ងៃទី1ខែវិច្ឆិ
ភាពនៃកងជាតិពលខមនភូមិន្ទជាមួយស្ថាប័នអង្គភាពស៊ីវិលដែលជាគំនិតផ្ដួចផ្ដើមប្រកបដោយបញ្ញាញាណរបស់សម្ដេចតេជោនាយករដ្ឋមន្ត្រីបានរួមចំណែកយ៉ាងសំខាន់ក្នុងការពង្រឹងកងជាតិពលខមនភូមិន្ទដែលជាកម្លាំងស្នូលនៃគ្រឿងការពារជាតិហើយតាមរយៈយន្តការនេះស្ថាប័នអង្គភាពស៊ីវិលបានជួយឧបត្ថម្ភគ្រប់គ្រងទាំងផ្នែកស្មារតីថវិកានិងសម្ភារៈដល់កងអង្គភាពកងទ័ពក្នុងនាមជាសមរភូមិក្រោយដែលគាំទ្រជានិច្ចដល់ការបំពេញភារកិច្ចការពារជាតិមាតុភូមិរបស់កងទ័ពមួយវិញទៀតនេះក៏ជាសក្ខីភាពនៃចំណងសាមគ្គីភាពស្អិតរមួតនិងមិនអាចកាត់ថ្លៃបានរវាងកងទ័ពនិងប្រជាជនតាំងពីដើមរៀងមកជាមួយគ្នានេះមេបញ្ជាការកងទ័ពជើងគោកក៏បានអបអរសាទរចំពោះដំណំប្របត្តិការសឹករងព្រះសេនុទាំងចំពោះការពិវត្តរីចម្រើនលើការកសាងសមិទ្ធផលនិងហេដ្ឋារចនាសម្ព័ន្ធនានាព្រមទាំងការអនុវត្តបានទាន់ពេលវេលានិងប្រកបដោយប្រសិទ្ធភាពនៅរាល់ផែនការបទបញ្ជានិងសេចក្តីណែនាំផ្សេងៗរបស់យុទ្ធភូមិភាគទី3ក៏ដូចជាគណៈបញ្ជាការឯកភាពខេត្តព្រះសេនុដោយធានាបាននូវសន្តិសុខសុវត្ថិភាពរបៀបរៀបរយនិងស្ដាប់ធ្នាប់សាធារណៈនៅក្នុងភូមិសាស្ត្រក្រុងស្រុកទាំង5របស់ខេត្តព្រះសេនុបានល្អប្រសើរទន្ទឹមនឹងការកសាងពង្រឹងអង្គភាពរឹងមាំលើគ្រប់វិស័យដំណំប្របត្តិការសឹករងព្រះសេនុបានសហការចូលរួមយ៉ាងសកម្មជាមួយគណៈបញ្ជាការឯកភាពខេត្តក្នុងការប្រយុទ្ធប្រឆាំងការឆ្លងរាតត្បាតនៃជំងឺ COVID-19 រត់សម្រេចបានលទ្ធផលជោគជ័យគួរជាទីមោទនៈទរទស្សន៍រដ្ឋ CCTV បានរាយការណ៍ថាប្រធានាធិបតីចិនលោកស៊ីជីនពីងបានប្រាប់មេដឹកនាំដែលកំពុងបំពេញទស្សនកិច្ចរបស់បកកុម្មុយនីសវៀតណាមកាលពីថ្ងៃទី31ខែតុលាថាប្រទេសនិងគណៈបកទាំងពីរមិនគួរអនុញ្ញាតឲ្យនរណាម្នាក់ជ្រៀតជ្រែកលើវឌ្ឍនភាពរបស់ពួកគេឡើយសារគម្រាមប្រឆាំងនឹងការជ្រៀតជ្រែកពីខាងក្រៅបានកើតឡើងនៅគ្រាកំពុងមានទំនាក់ទំនងដាតានតឹងរវាងចិននិងលោកខាងលិចជាពិសេសជាមួយសហរដ្ឋអាមេរិកជុំវិញកោះតៃវ៉ាន់ចំនួនអ៊ុយក្រែនពាណិជ្ជកម្មនិងបញ្ហាផ្សេងៗជាច្រើនទៀតលោកស៊ីនិងលោកវៀនភូចុងដែលមិនពាក់ម៉ាស់ទាំងពីរនាក់បានចាប់ដៃនឹងអោបគ្នាមុនពេលចូលរួមក្នុងពិធីស្វាគមន៍ផ្សាយតាមកញ្ចក់ទូរទស្សន៍ក្នុងមហាសាលប្រជាជននៃទីក្រុងប៉េកាំងដែលជាការបង្ហាញមិនធម្មតានៃទំនាក់ទំនងជិតស្និទ្ធរវាងលោកស៊ីនិងមេដឹកនាំផ្សេងទៀតគណៈចិននៅតែបន្តអនុវត្តការបិទគប់ទប់ស្កាត់កូវីដយ៉ាងតឹងរ៉ឹងវាជាការទទួលមេដឹកនាំបរទេសលើកដំបូងចាប់តាំងពីលោកស៊ីទទួលបានអាណត្តិទី3មិនធ្លាប់មានពីមុនមកក្នុងនាមជាអគ្គលេខាធិការបកនៅឯសមាជបកលើកទី20របស់បកកុម្មុយនីស្តចិនក្នុងខែតុលាយោងតាមទូរទស្សន៍ CCTV លោកស៊ីបាននិយាយថាការពិវត្តនៃបុព្វហេតុវឌ្ឍនភាពរបស់មនុស្សជាតិគឺជាដំណើរការដ៏វែងឆ្ងាយនិងលំបាកហើយការពិវត្តនៃបណ្ដាប្រទេសសង្គមនិយមកំពុងប្រឈមមុខនឹងបរិយាកាសអន្តរជាតិដ៏ស្មុគស្មាញនិងហានិភ័យនឹងបញ្ហាប្រឈមដ៏ធ្ងន់ធ្ងរជាច្រើនលោកស៊ីបានបន្ថែមថាភាគីចិននិងវៀតណាមគួរតែបន្តធ្វើការដើម្បីសេចក្តីសុខរបស់ប្រជាជននិងវឌ្ឍនភាពរបស់មនុស្សជាតិជំរុញទំនើបភាពពាណិជ្ជកម្មសង្គមនិយមឲ្យអស់ពីសមត្ថភាពរបស់ខ្លួននិងកុំបណ្តោយឲ្យនរណាម្នាក់ជ្រៀតជ្រែកដល់វឌ្ឍនភាពរបស់យើងឬអនុញ្ញាតឲ្យកម្លាំងណាមួយមកធ្វើឲ្យរង្គោះរង្គើគ្រឹះស្ថាប័ននៃការអភិវឌ្ឍរបស់យើងដំណើរទស្សនកិច្ចរបស់លោកជុងដែលមានអំណាចជាងប្រធានាធិបតីឬនាយករដ្ឋមន្ត្រីរបស់វៀតណាមគឺជាការបង្ហាញពីការរួបរួមរបស់របបកុម្មុយនីសវៀតណាមនិងចិនគឺស្ថិតក្នុងចំណោមរដ្ឋដែលគ្រប់គ្រងដោយកុម្មុយនីសចុងក្រោយទាំង5ក្នុងពិភពលោករួមជាមួយគុយបាឡាវនិងកូរ៉េខាងជើងនាយករដ្ឋមន្ត្រីប៉ាគីស្ថានលោកសេបាសារីហ្វនិងអធិការបដិលម៉ង់លោកអូឡាសូលក៏នឹងធ្វើទស្សនកិច្ចនៅក្នុងប្រទេសចិននាសប្តាហ៍នេះផងដែរក្នុងអំឡុងពេលការហៅទូរស័ព្ទរវាងប្រធានាធិបតីបារាំងលោកម៉ាក្រុងនិងប្រធានាធិបតីអ៊ុក្រែនលោកហ្សេលិនស្គីមេដឹកនាំបារាំងបាននិយាយថា
ប្រទេសរបស់លោកនឹងជួយអ៊ុក្រែនឲ្យឆ្លងផុតរដូវរងាគណៈប្រធាននីកំពុងជួយវិបត្តិធម្មពលនេះបានតាមការចេញផ្សាយដោយសារព័ត៌មាន AFP ប្រធាននីធិបតីបារាំងរូបនេះក៏បាននិយាយដែរថាប្រទេសបារាំងនឹងជួយជួសជុលហេដ្ឋារចនាសម្ព័ន្ធទឹកនិងធម្មពលដែលរងការខូចខាតដោយការវាយប្រហាររបស់រុស្ស៊ី ទន្ទឹមគ្នានេះលោកម៉ាក្រុងក៏បានប្តេជ្ញាជំរុញការការពារប្រឆាំងដែននការរបស់អ៊ុក្រែននិងបានយល់ព្រមធ្វើសន្និសីទអន្តរជាតិមួយដើម្បីគាំទ្រជនស៊ីវិលអ៊ុក្រែនក្នុងរដូវរងាផងដែរព័ត៌មានថ្ងៃត្រង់ពីវិទ្យុសម្លេងយុវជន FM 90.5 MHz ដែលបានជម្រាបជូននៅពេលនេះចប់តែប៉ុណ្ណេះ